ក្រោយពីមុននឹងការទាញឥឡូវនេះនៅលើឃ្លីបរបស់យើងក៏អាចធ្វើការកាត់វាជាផ្នែកជាផ្នែកផងបានដែរចំពោះការកាត់ឃ្លីបគឺយើងគ្រាន់តែយកម៉ៅទៅសិលេចនៅត្រង់ចំណុចណាមួយដែលយើងចង់កាត់តាមរយៈការមើលនៅលើវីដេអូប្រីវីយូយើងនេះឧទាហរណ៍ថាយើងចង់ចាប់ដើមកាត់នៅត្រង់ចំណុចនេះអញ្ចឹងយើងយកម៉ៅទៅឃ្លីបនៅត្រង់ចំណុចនេះរួចហើយយើងចុចទៅលើឃីបອດនៅអក្សរ S យកកូពីក៏បានឬក៏យើងចុចCtRL V ឬCtRL C ក៏បានហើយយើងទៅកាន់ទីតាំងណាមួយដែលយើងចង់ផាសការផាសរបស់វាគឺយើងយកម៉ៅរបស់យើងនេះឃ្លីកនៅត្រង់ណាមួយដើម្បីឲ្យវាចាប់ផ្ដើមផាសរួចហើយយើងចាប់ផ្ដើមផាសឃ្លីបម្លងនេះមកពេលនោះយើងទទួលបាននៅឃ្លីបដែលយើងចង់កូពីនឹងផងបានដែរអានេះគឺជាយើងគឺជាការកូពីហើយផាសនៅលើtrackតែមួយ ប្រសិនបើយើងចង់អេតបន្ថែមនៅត្រែកមួយទៀតបាទអ្នកថាយើងចង់អេតបន្ថែមនៅត្រែកវីដេអូមួយទៀតយើងអាចយកម៉ៅសិលេចទៅលើទីតាំងមួយដែលមិនមានរូបរួចហើយយើងរៃឃ្លីកយើងយកពាក្យថា insert video track ណាពេលហ្នឹងយើងទៅទទួលបាននៅត្រែកមួយទៀតអញ្ចឹងក៏យើងអាចផាសនៅលើត្រែកដែលយើងចង់ដាក់ឃ្លីបថ្មីនេះផងដែររៃឃ្លីកយើងយកពាក្យថា pass ពេលហ្នឹងយើងនឹងទទួលបានឃ្លីបដូចនេះ ចំពោះការកូពីឬក៏ការខាត់ប្រសិនបើយើងចង់បានទាំងវីដេអូនិងទាំងអូឌីយ៉ូយើងត្រូវតែសិលេចទាំងសងខាងគឺជាទីមួយយើងសិលេចទៅលើវីដេអូរួចយើងចុចសេវយើងសិលេចទៅលើអូឌីយ៉ូរួចមកយើងរៃឃ្លីកកូពីយើងផាសមកណាយើងទទួលបានទាំងអូឌីយ៉ូនិងវីដេអូហើយចំពោះឯអូឌីយ៉ូត្រែកគឺវាអូតូមេតិកាលីតែម្ដងវាអេតឲ្យយើង ប៉ះសិនមកយើងកូពីទាំង វីដេអូនិង អូឌីយ៉ូ